ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនាំគ្នាមកធ្វើចេកសាយឿញ៉ាំម្ដងតាមពិតទៅចេកសាយឿហើយនិងចេកខ្ទិះហ្នឹងគឺប្រហាក់ប្រហែលគ្នាក៏ប៉ុន្តែគ្រាន់តែរសជាតិវាគឺម្យ៉ាងម្នាក់ចាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតជាដំបូងគឺយើងត្រូវយកចេករបស់យើងនឹងមកដាក់ស្ងោរសិនជាទូទៅបងប្អូនយើងគាត់ប្រើចេកស្រគាលឬមួយក៏គេហៅថាចេកស្ទើទុំសម្រាប់ចេកខ្ញុំវិញចេកនេះគឺជាចេកទុំតែម្ដងតែវាមិនទុំខ្លាំងណាស់ណាទេដូច្នេះបងប្អូនអាចជ្រើសរើសទៅតាមការចូលចិត្តរៀងៗខ្លួនបានរៀបចេកដាក់ចូលឆ្នាំងរួចហើយគឺយើងត្រូវចាក់ទឹកត្រឹមតែ1លិត្រចេកទៅបានហើយវិធីក្នុងការស្ងោរចេកដើម្បីឲ្យចេកផុនយើងនឹងចេញបានពណ៌ល្អហើយកុំឲ្យមានជាតិចត់គឺយើងត្រូវប្រើពេលយូរគួរសមដែរប្រហែលពី30ទៅ40នាទីទើបចេកផុនយើងនឹងបាត់ជាតិចត់ចាឥឡូវនេះចេករបស់ខ្ញុំនឹងគឺបានដាក់ស្ងោររយៈពេល40នាទីរួចហើយឬមួយក៏បងប្អូនចង់ដាក់ស្ងោររហូតដល់1ម៉ោងតែម្ដងក៏បានដូចគ្នាអញ្ចឹងនៅពេលដែលស្ងោររួចហើយគឺបងប្អូនស្រង់វាចេញមករួចហើយទុកវាមួយឡែកសិនបន្ទាប់មកទៀតគឺយើងនាំគ្នាមកលីងល្ងសផុនយើងឲ្យវាឡើងក្រហមហើយភ្លើងគឺយើងប្រើភ្លើងតិចៗទៅបានហើយចាឥឡូវនេះល្ងផុនយើងគឺបានឡើងក្រហមល្អហើយអញ្ចឹងបន្ទាប់មកទៀតហ្នឹងគឺយើងត្រូវយកវាទៅបុកហើយក្នុងការដែលយើងត្រូវបុកល្ងនេះយើងគ្រាន់តែបុកឲ្យវាបែកសាច់បន្តិចទៅបានហើយមិនចាំបាច់ឲ្យវាឡើងដល់ម៉ត់ខៃទេល្ងរបស់យើងគឺបានបែកគ្រាប់បន្តិចដូច្នេះយើងធ្វើតែប៉ុណ្្នឹងទៅបានហើយបុកល្ងរួចហើយគឺយើងត្រូវដួសវារួចទុកមួយឡែកសិនចាឥឡូវនេះចេករបស់យើងបានត្រជាក់ហើយអញ្ចឹងយើងអាចយកវាមកបកសម្បកចេញរួចហើយកាត់វាជាបន្ទះស្ដើងប្រសិនបើបងប្អូនប្រើចេកស្រគាលនៅពេលដែលយើងកាត់វាជាបន្ទះស្ដើងហ្នឹងគឺវាងាយស្រួលទេតែប្រសិនបើប្រើចេកទុំដូចខ្ញុំអញ្ចឹងគឺយើងត្រូវប្រើកាំបិតដែលរាងមុតបន្តិចបើមិនអញ្ចឹងទេចេករបស់យើងនឹងវានឹងបែកសាច់ដូច្នេះបងប្អូនត្រូវបន្តកាត់ចេកជាបន្ទះស្ដើងបែបហ្នឹងរហូតដល់អស់ទៅហើយចង់បញ្ជាក់ថាចេករបស់យើងនឹងគឺមិនចាំបាច់ឲ្យស្ដើងខ្លាំងពេកទេចេកស្ងោររបស់យើងហើយនិងល្ងរបស់យើងនឹងបានត្រៀមរួចរាល់ហើយជាចុងក្រោយគឺយើងនាំគ្នាមកធ្វើទឹកខ្ទិះសាគូម្ដងសម្រាប់ការធ្វើទឹកខ្ទិះគ្រាប់សាគូនេះគឺខ្ញុំប្រើខ្ទិះដូងចំនួន400មីលីលីត្រស្ករស60ក្រាមអំបិលកន្លះស្លាបព្រាកាហ្វេជាមួយនឹងគ្រាប់សាគូនឹង50ក្រាមជាដំបូងគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាឡើងពុះសិនរួចហើយចាំយើងចាក់គ្រាប់សាគូនឹងចូលទៅទឹករបស់យើងបានពុះហើយអញ្ចឹងបងប្អូនអាចចាក់គ្រាប់សាគូនឹងចូលទៅហើយនៅពេលចាក់បងប្អូនត្រូវប្រយ័ត្នផងព្រោះវាអាចផុលខ្ទាតឡើងបាននៅពេលដែលយើងចាក់វាចូលទៅក្នុងឆ្នាំងរួចហើយគឺយើងត្រូវឧស្សាហ៍កូរវាដែរដើម្បីកុំឲ្យវាកកបាតឆ្នាំងចាដូច្នេះគឺយើងត្រូវស្ងោរគ្រាប់សាគូនឹងរហូតដល់សាច់របស់វានឹងឡើងថ្លាប៉ុន្តែគឺអត់ទាន់ឡើងថ្លាទេគឺយើងត្រូវបន្តស្ងោរទៀតចាឥឡូវនេះគ្រាប់សាគូផុនយើងគឺបានឡើងថ្លាល្អហើយគឺយើងអាចស្រង់វាដាក់ចូលទៅក្នុងទឹកត្រជាក់បានការដែលយើងដួសវាដាក់ចូលទៅក្នុងទឹកត្រជាក់នេះគឺដើម្បីលាងសម្អាតវាចេញហើយណាមួយទៀតគឺកុំឲ្យវាស្អិតជាប់គ្នាដូច្នេះបងប្អូនត្រូវលាងវាជាមួយនឹងទឹកត្រជាក់នឹងប្រហែលជា2ទៅ3ទឹកអីទៅគឺវាស្អាតហើយបន្ទាប់មកទៀតគឺយើងត្រូវដាក់ដាំទឹកខ្ទិះនឹងរហូតដល់វាឡើងពុះ
ប្រសិនបើបងប្អូនមានស្លឹកតើយបងប្អូនអាចបន្ថែមស្លឹកតើយប្រហែលជា2សន្លឹកដាក់ចូលទៅក្នុងទឹកខ្ទិះយើងនោះវានឹងបង្កើនរសជាតិបន្តិចដែរតែប្រសិនបើបងប្អូនទាំងអស់គ្នារកស្លឹកតើយអត់បានទេមិនចាំបាច់ដាក់ក៏បាននៅពេលដែលទឹកខ្ទិះដូងផុនយើងពុះហើយគឺយើងអាចដួសគ្រាប់សាគូដែលយើងបានស្ងោររួចនឹងដាក់ចូលទៅរួចហើយដាក់អំបិលកន្លះស្លាបព្រាកាហ្វេស្ករសចំពោះស្ករសនេះគឺបងប្អូនអាចថែមឬថយទៅតាមការចូលចិត្តផ្អែមរៀងៗខ្លួនបានកូរស្ករជាមួយនឹងអំបិលឲ្យវារលាយល្អរួចហើយរួចទុកឲ្យវាពុះបែបនេះបន្ទាប់មកទៀតគឺបងប្អូនត្រូវលាយម្សៅពោតជាមួយនឹងទឹកបន្តិចនៅក្នុងនេះគឺខ្ញុំប្រើម្សៅពោតចំនួន3ក្រាមចាក់ទឹកចូលរួចកូរវាឲ្យវារលាយល្អនៅក្នុងទឹកនោះបន្ទាប់មកទៀតចាំយើងយកទឹកពោតនោះចាក់ចូលទៅក្នុងទឹកខ្ទិះរបស់យើងប្រើម្សៅពោតនេះគឺដើម្បីឲ្យទឹកខ្ទិះរបស់យើងនឹងវារាងខាប់បន្តិចអញ្ចឹងបងប្អូនអាចលៃទៅតាមនឹងបានប្រសិនបើបងប្អូនអត់ចូលចិត្តខាប់ទេបងប្អូនដាក់តែបន្តិចទៅបានហើយនៅពេលដែលទឹកខ្ទិះរបស់យើងពុះម្ដងទៀតហើយគឺយើងអាចស្រង់ស្លឹកតើយនឹងចេញបានចាទឹកខ្ទិះគ្រាប់សាគូរបស់យើងគឺរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនតើឥឡូវនេះគឺយើងនាំគ្នាមកដួសញ៉ាំទាំងអស់គ្នាជាដំបូងហ្នឹងគឺយើងយកចេកដែលយើងបានហាន់ជាបន្ទះស្ដើងៗហ្នឹងដាក់ចូលទៅក្នុងចានមួយផ្សេងទៀតរៀបចេករួចរាល់ហើយគឺយើងយកទឹកខ្ទិះគ្រាប់សាគូនោះមកស្រូបពីលើចេកនោះប្រសិនបើបងប្អូនចូលចិត្តទឹកខ្ទិះច្រើនគឺបងប្អូនស្រូបឲ្យច្រើនទៅរួចហើយគឺយើងយកល្ងដែលយើងបានបុករួចនោះមករោយពីលើបន្តិចថែមទៀតចាឥឡូវយើងមកភ្លក់ទាំងអស់គ្នាថាតើចេករបស់យើងនឹងមានរសជាតិបែបម៉េចចេកសាយឿរបស់យើងគឺមានរសជាតិឆ្ងាញ់មែនតែនគឺផ្អែមល្មមតែម្ដងដូច្នេះវិធីក្នុងការធ្វើចេកនេះគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតជម្រាបលា